ជាសេចក្តីជូនជីតិក្រុមប្រធានាធិបតីបារាំងលោកអេម៉ានូអែលម៉ាក្រុងបានស្ដីបន្ទោសប្រធានចារកម្មក្រៅប្រទេសរបស់បារាំងថាបានបរាជ័យជុំវិញរដ្ឋប្រហារនៅនីសេនេះតាមការចិញ្ចផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃសុក្រទី4ខែសីហាឆ្នាំ2023 កសាន្តដែលថែមបានអេរីកាការពីថ្ងៃសប្តាហ៍នេះថាប្រធានាធិបតីបារាំងលោកអេម៉ានូអែលမាក្រុងបានឫគុនប្រមុខទីភ្នាក់ងារចារកម្មបរទេសរបស់ប្រទេសបារាំងចំពោះការបរាជ័យក្នុងការទូតរប្រហានៅក្នុងប្រទេសនីសេ នេះតាមការចិញ្ចផ្សាយដោយទីព្រងេសាបធម្មន AFP នៅថ្ងៃសុក្រទី4ខែសីហាឆ្នាំ2023ប្រទេសបារាំងបានគ្រប់គ្រងតំបន់ Sahel រហូតដល់ឆ្នាំ1960ក្នុងនាមជាអាណានិគមបារាំងបានពឹងផ្អែកយ៉ាងខ្លាំងទៅលើប្រទេសនីសេ ចំពោះការផ្គត់ផ្គង់សារធាតុអុយរញ្ញោមសម្រាប់ប្រព័ន្ធធម្មពលនៃក្លេរបស់ខ្លួនលោកមកក្រុងបាននិយាយថាលោកបេណាតអេមីដែលមានអាយុ64ឆ្នាំដែលជាប្រធានសេវាសន្តិសុខខាងក្រៅប្រទេសគួរតែបានមើលឃើញទុកជាមុនអំពីអារប្រហាដែលអាចធ្វើឲ្យប្រទេសបរាំងអាចទុបស្កាត់ការតម្លែប្រធានាធិបតីមូហាម៉ាត់ប៉ាស៊ូមដែលជាសម្ព័ន្ធមិត្តដ៏សំខាន់ប្រទេសបរាំងបានជំនួយមនុស្ស1079អ្នកចេញពីរដ្ឋាភិបាលណៃមី ឯប្រទេសនីហ្សេបន្តពីមានការវាប្រហារលើស្ថានទូតរបស់ខ្លួនលោក마ក្រុងក៏បានចោទប្រធានចារកម្មថាមិនបានព្យាករទុកជាមុនផងដែរតកតងទៅនឹងរបប្រហារឆ្នាំ2021នៅក្នុងប្រទេសម៉ាលីលោកបាននិយាយយ៉ាងដូចនេះថាយើងអាចមើលឃើញថាវិធីធ្វើការរបស់ក្រមចារកម្មគឺមិនពេញចិត្តទេ បុគ្គលអ្នកមើលមិនឃើញអ្វីសោះតរតែមានបញ្ហាកើតឡើងកាលពីថ្ងៃច័ន្ទសប្តាហ៍នេះប្រទេសប៊ូគីណាសូនិងម៉ាលីដែលស្ថិតតែស្ថិតនៅក្រោមរបបដឹកនាំយោធាដូចនេះបានប្រមានថាសកម្មភាពអន្តរាគមន៍ណាមួយដែលប្រើកម្លាំងយោធានៅប្រទេសនេះទេ ដើម្បីស្ដារអំណាចប្រធានាធិបតីមូហាម៉ាត់ប៉ា Zum ដែលត្រូវបានគេធ្វើរប្រហារទម្លាក់ពីដំណែងនោះនឹងត្រូវបានຈັດទុកថាជាការប្រកាសសង្គ្រាមប្រឆាំងនឹងប្រទេសអាហ្វ្រិកទាំងពីរក៏បញ្ជាក់ថាកាលពីថ្ងៃពុធសប្តាហ៍នេះយោធាក្នុងប្រទេសនេះទេបានធ្វើរប្រហារទម្លាក់ប្រធានាធិបតីមូហាម៉ាត់ប៉ា Zum ចេញពីអំណាចដោយនាំឲ្យរង្គោះរង្គើពីផ្ទៃប្រេងពីសំណាក់អតីតសម្ព័ន្ធមិត្តលោកខាងលិចរបស់នីសេងើបឡើងប្រឆាំងនឹងរបបយោធា ບໍລິໄ Mỹ Kong Len បងប្រចាំខែចាប់ពី400ដុល្លារឡើងតទៅບໍລິໄ Mỹ Kong Len ផ្ដល់ជីវិតរីករាយនិងជោគជ័យនៅទីនេះ